ฮัลโหลบ้องอ่ะสลันขยมฮะสลันขยมแม่เรือโอ้โหยขยมสบายจัดไอ้มาแล้วเต้จ้าจ้าบายบายទូរស័ព្ទមកមានកាវៃទូរស័ព្ទមកស្រីអើយបងចុកចាប់ម្លេះនោះញញឹមទទួលឆ្លើយចាស់ប្តេជ្ញាដួលទាំងចិត្តត្រេកអរអូនធ្វើឲ្យបងវឹកវរអង្គុយឈរព្រោះចាំចរណៃសន្យាចាំទេแม่บอมพลิกหรือไว้จำบานเตะทลายเพียงทางมันมุสาดองได้สักกระไดสนาหาบ้องนึ่งชีวาประดอกประดองรอทั้งไงเป็นดิ้งหาดไว้บ้านใส่บอมพลิกซ้อมได้สอบมองเตยไว้ซ้อมเล่งตูรสับបានប្រាប់សុំស្រឡាញ់អូនគេស្មោះលុះសូនឲ្យអូនរស់ដោយសង្សារស្រីលងគុំនិតបើកបេះដងឲ្យគេលបួងបានបងចិត្តបងប្រានឲ្យបងឈឺចុកសារីរីតើអ្នកណាទៅអើយស្រីទន់ចិត្តដ៏ម្លឹងមនុស្សក្នុងម្នាក់នឹងសំខាន់ក្នុងបែដងស្រីបានជាបាញ់ឈឺឲ្យបងឈឺក្នុងដួងហារតីឈប់សិនដាក់ទូរស័ព្ទដៃឲ្យបងនិយាយនៅពីខាឲ្យស្រីទន់ចិត្តដ៏ម្លឹងមនុស្សប្រុសម្នាក់នឹងសំខាន់ក្នុងបែដងស្រីបានជាបាញ់ឈឺឲ្យបងឈឺក្នុងដួងហារតីឈប់សិនដាក់ទូរស័ព្ទដៃឲ្យបងនិយាយនៅពីងថាអូនបងដាក់ទូរស័ព្ទឆ្ងាយពីខ្លួនចាំមកផ្លេតបងដាក់ចេញសិនពីព្រោះថានៅក្នុងបន្ទប់នេះអត់មានសេវាទេអត់ទេមានណាបងស្លាញ់អូនកុំខឹងណាណា